មានបានបានមកឆៃបើនេះក្នុងគេថាឆៃបើឆៃបើក្នុងលើសកលមកប្រឹកលើយូរយូរពីនៅដល់មើលទៅដាក់ទឹកខ្មេះថែមហ៎ទៅធុំដូចធុំទឹកខ្មេះអូចាំមិនធុំទឹកខ្មេះអានេះប្រភេទមានថាគេធ្វើមករស់ស៊ីបងគេធ្វើដឹកអីអីលឿនតែមួយគេគាត់ប្រភេទតំណែងលើកំពុងឡាយយើងជាខ្នាតធំណាបើគាត់ទីកំពុងឡាយទៅកោះហូអស់ឡាកាថ្លៃពេកស៊ីព្រៃចឹងស៊ីព្រៃណូគាត់ទៅពីកំពុងឡាយទៅកោះហូអស់ឡាកាយើងហ៊ានចំណាយហ្នឹងក៏មិនស្អីមែនបាទយើងសាំងហ្នឹងអឺយើងបានសាំងទៅអូតែស៊ីហ៎អត់ស៊ីដែរណាចាក់4លីត្រមកជុំកោះអូសល់ទៅតែថាថ្ងៃហ្នឹងហត់ទៅមកជុំកោះប៉ុន្តែពេលចាំតែតាមទៅតែថាបាយព្រោះថាថាទូបានមកចោលនៅមានកម្រិតតែហានវិញតាមមិនលើកស៊ីនអាកាប់ដែរតែគេហ្នឹងហ្នឹងតែកាប់ប៉ុណ្ណឹងកណាកាប់បានកាប់អាងបងលោកកាប់ណាអញ្ចឹងម៉េចអមសិនយើងនេះវិញវិញវិញបើសម្រាប់បបពេលព្រឹកយកធ្វើទុកព្រឹកហើយមិនស្ទឹងបានមកទៅខ្ញុំតាមតែនេះទៅហៅលោកវៃមកហើយដល់មកវៃមានសាប់មានបានតាមដាក់អំបិលថយអំបិលហ្នឹងតើភ្លក់ណាអូភ្លក់អីណែប៉ណ្ណឹងហ្នឹងដាក់មកទៅមិនបានដាក់អីមិនតិចនេះដាក់ព្រមព្រះតាមទេយើងចាំចេញខាងទៅចូលមកនេះនេះយកទៅមិនទៅទុកទេណាទេទុកទេបងប្រាក់មកយើងតិចដែរបងអីទេ
តិចហ្នឹងគឺហូរឲ្យឆ្នាំតិចទៀត